ថ្មីមកកានវគ្គទី3ដែលគឺជាវគ្គចុងក្រោយនៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រចា៎អំបញ្ញមិញនេះគឺមុននឹងបញ្ចប់អ្នកគ្រូបានមានពាក្យតែតែហ្នឹងគឺបើអាចតែមើលជេរវិធីកតទៅមិនត្រូវកាត់មើលតែមិនត្រូវមានរឿងចាញ់មកទៀតហើយបាទដោយសារតែពេលវេលាត្រូវសម្រាប់មិញនៅបាទអរគុណអ្នកគ្រូបាទឥឡូវតែហ្នឹងមានតែចង់តែគ្រូតែពាក់ព័ន្ធនឹងការរៀនចាការពិតក៏ម្ដងដែលខ្ញុំបើកបរិញ្ញានេះទី1គឺខ្ញុំចង់បណ្ដោះធនធានមនុស្សសម្រាប់សកលខ្មែរយើងព្រោះទីឲ្យយើងដឹងហើយថាហុងស៊ុយវាមិនមែនពាក់ព័ន្ធនឹងជំនឿសាសនាមិនមែនជាជំនឿសាសនារបស់ចិនមិនមែនជាប្រពៃណីរបស់ចិនចាតែហុងស៊ុយគឺនិយាយពីថាមពលខ្យល់ហើយនឹងទឹកប្រតិកម្មគ្នាយ៉ាងម៉េចជាមួយនឹងតារាសាស្ត្រនិយាយទៅគឺជាវិទ្យាសាស្ត្រសត្វសាស្ត្រដែលខាងចិនសាយអាកៀងអាកៀងគាត់រៀនហ្នឹងគឺដោយសារតែវាមិនពាក់ព័ន្ធនឹងជំនឿសាសនាអញ្ចឹងហើយបើសិនជាយើងបដោះបដាដល់ខ្មែរកូនខ្មែរយើងឲ្យចេះវិជ្ជានឹងដើម្បីជួយគ្នាឧទាហរណ៍ថាកញ្ញាជាមីរៀនទៅទោះបីជាមិនបានធ្វើចិនសាយមិនរៀនដល់ថ្នាក់លំដាប់ថា Master ចប់ធ្វើចិនសាយក៏យើងអាចត្រឹមថ្នាក់បទជុំក៏យើងអាចជួយខ្លួនយើងបានអញ្ចឹងដែរមិនចាំបាច់សួរខ្ញុំព្រោះយើងដឹងឲ្យថាឧបមានៅពេលដែលចង់សួរខ្ញុំម្ដងម្ដងឧបមាខ្ញុំអាចខ្ញុំទៅនោះបាក់អញ្ចឹងទៅចាហើយម្យ៉ាងដោយសារតែអឺដោយសារខ្ញុំនៅស្រុកខ្មែរតិចពេកចាអញ្ចឹងមានពេលចាហើយបើសិនជាអ្នកដែលទៅទៀមទាដែលថាត្រូវឲ្យយើងអឺមកប្រឹក្សាមួយយើងចង់កែហុងស៊ុយយ៉ាងម៉េចមិនអញ្ចឹងខ្ញុំម្នាក់ឯងខ្ញុំទៅជួយគេបានច្រើនប៉ុណ្ណាបាទតែហ្នឹងបើសិននិយាយក្នុងមួយខែជួយគ្នាបាន6 7នាក់អញ្ចឹងយើងមានពេលនៅហ្នឹងបានតែប៉ុណ្ណឹងចុះអ្នកដែលត្រូវទីឲ្យយើងឲ្យយើងជួយមានដល់រាប់ម៉ឺននាក់រាប់សែននាក់អញ្ចឹងគឺគាត់អត់មានឱកាសទេហើយខ្ញុំមិនអាចចោលខាងនោះបានអញ្ចឹងណាចាព្រោះហ្នឹងវាជាទួលនទីយើងដែរហើយចឹងមានតែម្យ៉ាងគាត់គឺបរិញ្ញាបរិញ្ញាដល់សោះខ្ញុំសង្ឃឹមថាមកវគ្គហ្នឹងឧទាហរណ៍ថា200នាក់នេះខ្ញុំឧទាហរណ៍200នាក់ចាប់មកខ្ញុំរើបានតែ10នាក់ក៏ខ្ញុំសប្បាយចិត្តដែរចាចាព្រោះខ្ញុំអ្នកដែលនិយលរៀនដែលយល់ហើយដែលអាចបន្តទៅវគ្គបន្តបន្តបន្តទៀតណាបានតែ10នាក់ក៏ខ្ញុំសប្បាយចិត្តដែរព្រោះថាបើសិនជាគ្រប់គ្នារៀនហុងស៊ុយចេះចិនសាយមានច្រើនណាចាចា៎ហើយទី1វិជានេះគឺវិជាដែលទៀមទាការអត់ធ្មត់ក្នុងការរៀនទៀមទាចំណេះដឹងយើងនិយាយថាការប្រឹងប្រែងយើងខ្ពស់ហើយសំខាន់បំផុតគឺគុណធម៌រៀនចប់ហាមយកវិជាហ្នឹងទៅបំផ្លាញអ្នកដទៃព្រោះនេះវាជាអាវុធបុកពីចាជួយគេឲ្យមានក៏បានបំផ្លាញគេឲ្យក្រក៏បានហ្នឹងដូចគ្នាអញ្ចឹងបានថាហើយហេតុផលមួយទៀតគឺនៅពេលដែលយើងបរិញ្ញាបត្រហើយសិស្សដែលឆ្នើមឆ្នើមសិស្សដែលល្អល្អហ្នឹងយើងនឹងបញ្ជូនទៅរៀននៅក្រៅចាហើយចប់មកគឺមកធ្វើការនៅនឹងកន្លែងក្រុមហ៊ុនយើងហ្នឹងដោយសារអីជំនួសការងារខ្ញុំចាពេលហ្នឹងគឺកាត់បន្ថយការហត់របស់អ្នកគ្រូបានមួយកម្រិតដែរចាហើយម្យ៉ាងទៀតអញ្ចឹងធម្មតានៅពេលដែលខ្ញុំមកនៅក៏អស់សះសះគាត់អាចទទួលភ្ញៀវបានមិនរាល់ថ្ងៃដល់ពេលខ្ញុំមកនៅនឹងត្រឹងដូចអញ្ចឹងចាំភ្ញៀវទៅចាំយូរចាហើយមួយទៀតវគ្គជាន់ខ្ពស់គឺត្រូវអ្នកដែលបរិញ្ញាបត្រគឺ GM ចា Grand Master Wisdom Course ចាកំពូលចិនសាយប្រពលគឺគាត់អ្នកបរិញ្ញាបត្រផ្ទាល់អញ្ចឹងវគ្គ basic ថ្នាក់បឋមថ្នាក់មធ្យមអីហ្នឹងគឺខ្ញុំបរិញ្ញាតែដល់ថ្នាក់បណ្ឌិតអាហ្នឹងគឺអញ្ជើញខាងពីសិង្ហបុរីមកហើយដល់ស្អីខាងក្រុមហ៊ុនយើងហ្នឹងគឺសហការជាមួយខាងសិង្ហបុរីចាចាចាសាសាដែលប្រឡងជាប់គឺយើងបានសញ្ញាបត្រពីសិង្ហបុរីមិនមានបានសញ្ញាបត្រនៅស្រុកខ្មែរទេចាសញ្ញាបត្រហ្នឹងគឺបានពីរដ្ឋាភិបាលប្រទេសសិង្ហបុរីដែលជាប្រធានសមាគមប្រធានស្ថាប័ន IFSA របស់សិង្ហបុរីហ្នឹងគឺជាសមាគមដែលធំបំផុតនៅលើពិភពលោកសមាគមដែលគ្រប់គ្រងចិនសែល្បីល្បាញបំផុតនៅលើពិភពលោកអញ្ចឹងចិនសែផ្សេងផ្សេងនៅពេលដែលគាត់ចូលជួបពិភពលោកគឺត្រូវនៅក្រោមសមាគមហ្នឹងចាមិនជាសមាគមទេតែជាស្ថាប័នរបស់រដ្ឋាភិបាលប្រទេសសិង្ហបុរីចាដូចខាងក្រុមហ៊ុនខ្ញុំក៏ដូចគ្នាដែរចាចាអញ្ចឹងបើសិនជាកាលណាដែលសិស្សរបស់យើងហ្នឹងរៀនប៉ាកែសិស្សយើងនឹងប្រកាយយើងមានបទពិសោធន៍អញ្ចឹងគេរញចូលចិនសាអន្តរជាតិចា៎រញចូលចិនសាអន្តរជាតិនៅពេលដែលរញចូលហើយគេនឹងឆែកមើលទៀតរយៈពេល3ឆ្នាំគេឲ្យប្រឡងប្រឡងយក Master ចាប្រឡងមក Master ទៅចប់នឹងហើយគឺបានជាចិនសាដែលទទួលស្គាល់លំដាប់ពិភពលោកចា៎នៅពេលដែលទទួលស្គាល់លំដាប់ពិភពលោកហើយក៏ឆ្លងមកទៀត5ឆ្នាំបើសិនជាយើងនៅតែដែលថាសមត្ថភាពយើងកាន់តែកើនឡើងតែយើងអាចប្រឡងយក Grand Master បានឬអត់នឹងបញ្ជូនទៅទៀតចា៎ព្រោះអញ្ចឹងគឺខាងក្រុមហ៊ុនយើងគឺ
ត្រូវការធនធានមនុស្សដើម្បីជួយធ្វើដូចថាដើម្បីមកជួយសកម្មយើងផងមកជួយប្រជាជនខ្មែរយើងមិនជួយសកម្មជួយប្រជាជនខ្មែរយើងផងអញ្ចឹងយើងត្រូវការអ្នកដែលចេះពិតប្រាកដយើងអត់ត្រូវការអ្នកដែលចេះរបៀបរៀនត្រឹមមួយវគ្គពីរវគ្គទៅធ្វើចិនសាយដើរបោកគេនោះអត់បានទេព្រោះថាហានិភ័យខ្ពស់បំផុតចិនសាយចាអញ្ចឹងក៏លេចមើលថាថាបើសិនជាយើងចេះមិនច្បាស់នៅពេលដែលយើងត្រូវកែវាសនាឲ្យគេឧទាហរណ៍ចាកែវាសនាឲ្យគេសັບតែយើងទៅផ្ទះនឹងមួយយើងទៅដល់យើងមើលដឹងហើយត្រឹមថាទី1ទី2ទី3ទី4ដែលខ្ញុំបរៀនណាគឺចូលផ្ទះគឺដឹងហើយថាផ្ទះនឹងខុសឬមិនខុសខុសឬត្រូវចានៅពេលដែលយើងទៅកែឲ្យគេសັບតែអ្នកនឹងចាប់ដើមប្រសើរចាតែភាពសួយរបស់គេនឹងធ្លាក់មកលើអ្នកដែលប្រាប់អញ្ចឹងបើសិនជាខ្លួនយើងហ្នឹងមិនបានមិនមានអ្វីដែលចេះការពារចាជំនាញអត់ដាល់អត់ចេះការពារគឺខ្លួនយើងហ្នឹងជាអ្នកធ្លាក់ចាហ្នឹងគឺហានិភ័យមិនមែនរឿងលេងសើចចាចុះបើសិនជាផ្ទះហ្នឹងមួយឧទាហរណ៍ថារិស្សីគាត់ធ្លាក់ដោយសារអីធ្លាក់ដោយសារមានវិញ្ញាណណាមួយនៅនឹងផ្ទះហ្នឹងអាហ្នឹងធម្មតាចិនសើចហងសើចជាវិជាសាស្ត្រប៉ុន្តែហេតុអីបានពាក់ព័ន្ធនឹងវិញ្ញាណពួកផ្ទះនីមួយនីមួយវិជាសាស្ត្រនឹងជំនឿអត់អាចនិយាយគ្នាបានទេណាចាពួកយើងគិតថាបើផ្ទះមួយមានខ្មោចសັບពេលយើងទៅដល់អូផ្ទះនេះមានខ្មោចតើកែចេះពុបខ្មោចហ្នឹងគឺគុំយើងហ្មងចាពួកយើងបានទៅជួយសង្គ្រោះអ្នកដែលទៅខ្មោចហ្នឹងធ្វើបាបអីអញ្ចឹងខ្មោចហ្នឹងទៅរករឿងយើងវិញអញ្ចឹងនៅពេលដែលបើសិនជាយើងអត់មានអ្វីដែលការពារខ្លួនយើងគឺខ្លួនយើងនឹងឯងជាអ្នកទទួលរងគ្រោះចង្រៃទាំងប្រមាណដែលយើងបានជួយគេចានេះជាមូលហេតុដែលថាចិនសាយបើសិនជាស្ទើគឺជួយខ្លួនអត់បាននេះកន្លែងហ្នឹងកាន់រៀនកាន់ខ្លាចលោកជួយអីចាកាន់ដឹងកាន់ខ្លាចចាត្រូវបានអរគុណអ្នកគ្រូចាជួយកាន់តែខ្លាំងនិយាយទៅនិយាយពីវគ្គវគ្គឲ្យតែបោះសម្លួចូលទៅមួយពេលអ្នកគ្រូបកស្រាយមកហើយទស្សនិកជនខ្ញុំចង់ថាអ្នកគ្រូពេលបកស្រាយមកអត់មានប្រូលទេអត់បានត្រៀមអីទាំងអស់គឺចេះដាក់ចំណេះគឺជាជំនាញពិតប្រាកដមួយដែលស័ក្តិសមនឹងទទួលនាមជា Grand Master ខ្ញុំអត់ដឹងថាថ្ងៃខាងមុខថ្ងៃខាងមុខជូនពរអ្នកគ្រូលើកទៅព័ត៌មានហ្នឹងខ្ញុំជូនពរអ្នកគ្រូឲ្យទទួលបាននាមនេះបាទព្រោះឯងមិនខ្ញុំអញ្ចឹងមានន័យថាចង់ឲ្យខ្ញុំលេងនៅស្រុកខ្មែរហ្មងមែនអញ្ចឹងថាគូនាមជាកូនសិស្សអ្នកដល់ពេលមានអ្នកគ្រូដែលដល់ Top អញ្ចឹងគឺសប្បាយចិត្តខ្លាំងបាទអរគុណបាទពេលវាចុងក្រោយក្នុងកម្មវិធីបាទឃើញថាអស់ទៅហើយបាទចៅកូនច្រើនប្រមត្រទស្សនិកជនរយៈពេល30នាទីនៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រខណៈនេះក៏ឈានចូលមកដល់ទីបញ្ចប់ចាយើងខ្ញុំសូមថ្លែងអំណរគុណដល់អ្នកគ្រូមែនតើចាដែលបានចំណាយពេលវេលាដ៏មានតម្លៃទោះបីជាខ្លួនកំពុងតែរវល់យ៉ាងណាក៏ដោយចាអត់មានពេលសម្រាប់ខ្លួនឯងទេតែមានពេលសម្រាប់ទូរទស្សនិកជនចាអរគុណច្រើនសម្រាប់ការលះបង់មួយនេះហើយនឹងខ្ញុំក៏សូមថ្លែងអំណរគុណដល់ហាងរយិត Fashion ដែលបានផ្តល់ជាសម្ភារៈស្រស់ស្អាតជូនខ្ញុំបាទខ្ញុំក៏សូមថ្លែងអំណរគុណដល់ហាងកាត់សក់ Black & White Haircut ដែលតែងតែ Sponsor សម្រាប់កម្មវិធីផងដែរបាទចាប្រមត្រទស្សនិកជនយើងខ្ញុំសន្យាថានឹងត្រឡប់មកជួបរួមគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដដែលខណៈនេះពួកយើងទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា